តក់ពេញបំពង់គឺជាសុភាសិតមួយដែលបណ្ដុះឲ្យយុវជនក៏ដូចជាអ្នកជំនាន់ក្រោយមានការខិតខំប្រឹងប្រែងក្នុងសុភាសិតនេះដែរគឺមានការបង្កប់ន័យធៀបតក់ពេញបំពង់ពាក្យថាតក់នេះគឺសំដៅទៅលើទឹកត្នោតដែលតក់ម្ដងមួយដំណក់រហូតដល់ពេញបំពង់សុភាសិតនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីសកម្មភាពប្រចាំថ្ងៃរបស់ប្រជាជនខ្មែរយើងគឺការយកទឹកត្នោតក្នុងការយកទឹកត្នោតនេះគឺមិនមែនដាក់ភ្លាមបានភ្លាមនោះទេគឺគេត្រូវគៀបផ្ការបស់វាហើយទឹកដែលស្រក់មកហ្នឹងគឺចេញជាដំណក់តក់ហើយគេយកបំពង់ឫស្សីមកត្រងដើម្បីឲ្យវាពេញប៉ុន្តែមិនមែន1ម៉ោងឬកន្លះម៉ោងពេញនោះទេអាចរយៈពេល1ថ្ងៃឬ1យប់វាអាចនឹងពេញអញ្ចឹងហើយបានគេថាតក់ពេញបំពង់ក្នុងន័យនេះពាក្យថាតក់ចង់សំដៅទៅលើសកម្មភាពដែលយើងធ្វើជាប្រចាំថ្ងៃរៀងរាល់ថ្ងៃម្ដងបន្តិចដោយមិនបោះបង់ហើយយូរទៅគឺនឹងដល់គោលដៅដែលយើងចង់បានហើយស្រមកវិញសុភាសិតនេះគឺមានតម្លៃដ៏មហាសាលគឺជួយបណ្ដុះស្មារតីឲ្យមនុស្សគ្រប់រូបលះបង់នៅភាពខ្ជិលច្រអូសហើយខិតខំធ្វើការដោយមិនរាថយហើយពុះពៀរាល់ការលំបាកទាំងឡាយហើយយើងសង្កេតឃើញថាយុវជនយើងមួយចំនួនខ្លះភ្លើតភ្លើននឹងការសប្បាយភ្លើតភ្លើននឹងប្រព័ន្ធបច្ចេកវិទ្យាដោយមិនសូវខ្វល់ខ្វាយលើការរៀនសូត្រនោះទេជាពិសេសនោះគឺសិស្សានុសិស្សនៅតាមសាលាមធ្យមសិក្សាមួយចំនួនគាត់ចំណាយពេលច្រើននៅក្នុងការលេងទូរស័ព្ទដូចជា game ឬក៏មើលវីដេអូដែលអត់ប្រយោជន៍ជាដើមចំណុចនេះគឺជាសកម្មភាពអវិជ្ជមានមួយដែលជាឥទ្ធិពលទៅលើពួកគាត់និងអនាគតពួកគាត់ដែរហើយនេះសុភាសិតតក់ពេញបំពង់នេះបានជួយបណ្ដុះនៅស្មារតីរបស់ពួកគាត់ក៏ដូចជាកូនខ្មែរគ្រប់រូបឲ្យមានការភ្ញាក់រលឹកខិតខំតស៊ូពុះពៀប្រឆាំងការលំបាកទាំងឡាយដើម្បីសម្រេចគោលដៅនៅក្នុងជីវិតនិងកសាងអនាគតឲ្យបានល្អប្រសើរចាកផុតពីភាពក្រីក្រឆ្ពោះទៅរកភាពរីកចម្រើនទៅមុខជានិច្ចជាយោបល់របស់ខ្ញុំសូមបងប្អូនប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍ហើយខិតខំប្រឹងប្រែងរៀនសូត្រឲ្យបានច្រើនកាន់តែល្អកាលណាយើងមានចំណេះដឹងយើងនឹងមានសមត្ថភាពមានជំនាញអាចរកស៊ីចិញ្ចឹមជីវិតខ្លួនឯងបានអាចជួយប្រទេសជាតិបានហើយក្លាយទៅជាធនធានដ៏សំខាន់ដែលមិនអាចខ្វះបាននេះគឺជាគុណតម្លៃហេតុនេះបងប្អូនគួរតែរៀនសូត្រក្រេបជញ្ជក់នៅអត្ថន័យអប់រំដែលមាននៅក្នុងសុភាសិតនេះរៀនកាន់តែច្រើនកាន់តែល្អហើយកុំធ្វេសប្រហែសឲ្យសោះគឺត្រូវមានការភ្ញាក់រលឹកជានិច្ចតស៊ូជានិច្ចខំប្រឹងជានិច្ចហើយនៅតែពុះពៀគ្រប់បែបយ៉ាងមិនរាថយនោះទេខិតខំឲ្យមែនតែនណាជាចុងក្រោយនេះសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យទទួលបានជោគជ័យនៅក្នុងការសិក្សាក៏ដូចជាប្រឡងបាក់ឌុបនៅក្នុងឆ្នាំ2026នេះអរគុណច្រើនជួបគ្នានៅក្នុងវីដេអូបន្ទាប់